នមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសព្វសព្វកាលទាំងពួងសូមនមស្ការចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឬធម្មទេសនាវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណាអាត្មាភាពសូមចម្រើនពរចំពោះពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ដែលបានជើញមកស្ដាប់ធម៌ក្នុងពិធីបុណ្យរបស់លោកអ្នកស្រីយួនរីនិងលោកត្រីវុទ្ធីព្រមទាំងបុត្រអ្នកស្រីយួនរននិងលោកស៊ូនរិទ្ធព្រមទាំងបុត្រលោកយួនយិនអ្នកស្រីរឿងស្រីម៉ៅព្រមទាំងបុត្រលោកយួនយេនអ្នកនាងយួនស្រីម៉ាចអ្នកនាងយួនស្រីមុតនិងលោកហូបញ្ញរិទ្ធព្រមទាំងបុត្រកញ្ញាយួនស្រីវេតលោកយួនប៊ុនយេតដែលមានសទ្ធាបានប្រកបធ្វើពិធីបុណ្យបច្ច័យ4ចម្រើនបជននិងឆ្លងសទ្ធោថ្មីជូនអ្នកម្ដាយតុយជនដែលមានជនមេយុគរស់នៅសពថ្ងៃនិងអតិកុសលជូនចំពោះដល់លោកឪពុកសួនយួនដែលមរណភាពទៅកាន់លោកខាងមុខកម្មវិធីបុណ្យប្រពធ្វើពីម្សិលមិញហើយថ្ងៃនេះគឺជាព្រឹកថ្ងៃសៅរ៍ហើយ9កើតខែចែកឆ្នាំចសម្រាប់ទស្សនកុសលក្រាច2562ត្រូវនឹងថ្ងៃទី13ខែមេសាឆ្នាំ2019នៅគេហដ្ឋានអ្នកបដាយទុយជនដែលស្ថិតនៅក្នុងភូមិវាលឃុំស្អាងភ្នំស្រុកស្អាងខេត្តកណ្ដាលកម្មវិធីក៏មានបន្តបន្តតែកម្មវិធីព្រឹកនេះគឺត្រូវសម្ដែងធម៌ទេសនាជូនញាតិញោមស្ដាប់ជាធម្មទានញាតិញោមសុខសប្បាយទេអ្នកស្អាងភ្នំសុខសប្បាយចេះសម្រាញ់មិនបានអសរតចាស់ទាំងអស់បងអសរតចាស់ហើយអសរតយាយតាតានៅនេះតាតាមានប៉ុន្មានអ្នកឆ្លាប់អស់ហើយដឹងចឹងដល់យាយយាយសិយាយយាយម៉ាយម៉ាយទៀតអូចាអាចារ្យប្រាប់ថាសិយាយម៉ាយម៉ាយអឺមិនខុសពីស្រុកថ្មម៉ានទេខ្ញុំ
ប្រុសប្រុសមិនដឹងអាម៉េចអាយុខ្លីហ៎យាយយាយអាយុវែងតើអឺពេលខ្លះប្រុសប្រុសបើពេលខ្លះប្រុសប្រុសគាត់អឺអាយុវែងជាងស្រីប៉ុន្តែដូចថាវាមិនសូវសម្បូរដែរហើយបើទៅឋានសួគ៌ឲ្យសត្វតស្រីស្រីបើថា1000ទៅសឹង1000អ្នកមកមានលីប្រុសមួយសោះហើយបើថា2000 2000អ្នកហ្មងហើយបើប្រុសទៅតែមួយ2000អ្នកហ្នឹងប្រពន្ធគាត់ទាំងអស់ហើយវាលោយចឹងហ៎បើហើយបើប្រអិនបើប្រពន្ធប្រអិនពីរកោតកលាស់ប្រអិនប្រពន្ធណាខ្ញុំប្រពន្ធផ្លូវការតែ5ឯងនាងសទ្ធម្មាសច្ចត្រាសណន្ទាសុជាតានិងនាងរោហិណីទៅទៅក្រោយទៀតដែលទេវតាទាំង4ចែកគ្នាមិនត្រូវយកទៅឲ្យប៉ិនប៉ិនយកបាត់ហ្នឹងហើយអញ្ចឹងនឹងគឺសម្រាប់ស្រីស្រីប៉ុន្តែឥឡូវនេះចាស់ទាំងអស់មើលមើលទេធោអីឥឡូវអស់ចាស់អញ្ចឹងបើអញ្ចឹងគិតទេធោចាស់ហ្មងណាញោមណោះមាននឹកមនីប៉ាឡោទេអោព្រោះសំចុះអាគិតនឹកស្មានតែបានមកទេចឹងសោះមែននេះញោមណាស្មានងាប់បាត់តើអោដល់ឯនៅរស់សោះណាអញ្ចឹងអាត្មាគិតទេធរចាស់ហ្នឹងហើយចាស់ធរចាស់ហ្នឹងគឺធរនៅក្នុងបញ្ញៈកិរិយាវត្ថុទី3បាទពីយប់មិញទេសនានៅខាងលិចវត្តប្រសាទនាងខ្មៅទេសពីបញ្ញៈកិរិយាវត្ថុទី2សីលមយៈសម្រាប់បនកើតឡើងដោយសាររក្សាសិលនៅណេះទេសនាអំពីបញ្ញៈកិរិយាវត្ថុទី3ភាវនាមយៈបនសម្រាប់ដោយសារតែការចម្រើនភាវនានឹងធោចាស់ហ្មងអត់ធោក្មេងទេញោមអើយញញោមអានឹងធោចាស់ហើយណាតើលើភាវនាដែរចាស់ហើយបើចាស់ហើយធោចាស់ធោថ្មីវាមិនសំខាន់ទេសំខាន់ត្រង់ថាអ្វីទៅជាភាវនាតែប៉ុណ្ណឹងដឹងណាណាញោមណាណែអ្វីទៅជាភាវនាហើយបញ្ញកិរិយាវត្ថុទី3ភាវនាមយៈបុណ្យសម្រេចដោយសារតែការភាវនាភាវនាមិនឲ្យកើតបុណ្យនោះណាញោមណោះដឹងភាវនាមិនបំដឹងដែរហើយបើឲ្យលើតែភាវនាដឹងអពុទ្ធោហើយឲ្យតែមហារិទ្ធព្រះពុទ្ធោពុទ្ធោពុទ្ធោឲ្យតែលឺក្តាងអត់ចំយើងហឺធំប៊ីអាញ់មិញសំនាងនឹងធ្លាក់ឯណាមិញនេះនឹងពុទ្ធោហើយសួរថៃបានពុទ្ធោអញភាវនាអរគុណពុទ្ធគុណពុទ្ធោគុណប្រសង់អញ្ចឹងពាក្យតាភាវនាមិនមែនស្វែងរកពេលមហារិទ្ធរន្ទះបាញ់នឹងទេណាញោមមិនមែនទេ
ភាវនាជាពាក្យស្រួលស្ដាប់អាត្មាយកមកឲ្យរាក់ហើយឲ្យស្រួលស្ដាប់ចាប់ពីពេលហ្នឹងទៅលើភាវនាសบายចិត្តហ្មងណាញោមណាភាវនាប្រែមកថាចម្រើនចម្រើនបើធ្វើឲ្យកើនធ្វើឲ្យច្រើនឡើងឬអត្តន័យមួយទៀតថាធ្វើឲ្យស្ងប់អាហ្នឹងហៅថាភាវនាចាំបានដែរប៉ុណ្ណឹងកណាដូចកំសត់ណាចាំបានដែរប៉ុណ្ណឹងកណាដូចកំសត់ណាមកទៅដូចមិនចាំបានទេមែនទេញោមណោះអាឡវភាវនាមិញបែរតាម៉េចប្រែថាចម្រើនមិនចឹងទេញោមប្រែថាកើនប្រែថាធ្វើឲ្យច្រើនឡើងឬមួយទៀតថាធ្វើឲ្យស្ងប់ចាំដែរប៉ុណ្ណឹងញោមក្បែរស្ដោកមកចាំដែរណោណោខ້ອຍខ້ອຍលំលំហ្នឹងចាំដែរញោមឯងនិយាយមែនតែនមើលកុំឲ្យខាតណាមកគ្រែហ្នឹងកុំឲ្យខាតឲ្យចាំហ្មងណាញោមកុំឲ្យអេវ៉ាន់ស្លាស់ចេះអត់មានតេអាលីចាំមិនប៉ុណ្ណឹងភាវនាមិនថាម៉េចចម្រើនធ្វើឲ្យច្រើនឲ្យកើនឡើងឬឬឬស្ងប់តែប៉ុណ្្នឹងបានទេទេសនាមកគ្រែឲ្យតែចេះតែប៉ុណ្្នឹងបានហើយចាំមិនប៉ុណ្្នឹងចាំហ៎នឹងបើចាំចប់ហើយចុះប៉ុណ្្នឹងចុះសំខាន់ចាំហើយបើចាំហើយអត់ទាន់ចប់ទេអញ្ចឹងអាត្មាបញ្ជាក់ទៅទៀតថាអ្វីទៅគេហៅថាចម្រើនណែអ្វីទៅហៅថាចម្រើនចម្រើនក្នុងទីនេះមិនមែនចម្រើនដោយសារអំពើអាក្រក់ផ្សេងផ្សេងនោះក៏ទេដែរណាញោមពាក្យថាចម្រើនគឺចម្រើនដោយអំពើល្អឲ្យសម្រេចទៅជាភាវនាមយៈបុណ្យកើតអំពីការចម្រើននឹងកើតអំពីការធ្វើឲ្យច្រើននឹងធ្វើឲ្យកើននឹងឬក៏កើតអំពីការធ្វើចិត្តឲ្យស្ងប់នឹងហៅថាភាវនាពីមុនมันตอนยุลอาตมาគិតតាភាវនានឹងបែបទៅនៅព្រៃហើយមកគិតអញ្ចឹងណាញោមហ្នឹងប្រហែលនៅព្រៃហើយភាវនាហើយលើគេថាទៅធ្វើភាវនាឲ្យទៅព្រៃហ่ะបែបទៅព្រៃស្ងាត់ឯណាសង្កាត់មាត់ញោមកដាលព្រៃហើយមកទៅលើភាវនាដូចចង់ខ្លាចណាញោមញោមអើយកម្មមុនលើភាវនាចង់ខ្លាចអត់តាន់យុលបញ្ញោមប្រហែលជាលើភាវនាបែបមិនសូវខ្លាចទេកម្មមុនឲ្យលើភាវនាប្រហែលគេគិតទៅដល់នោះអ្នកធ្វើសច្ចង្គបងបត់នៅព្រៃភ្នំក្រំថ្មអីណាណោមកទៅភាវនានឹងចេះគិតចឹងណាញោមខ្លាចកែលោតទៅភាវនាទៅនៅនេះទៅនៅនោះនៅក្នុងព្រៃឬក៏ទៅបដិបត្តិសមាធិអីចឹងទៅតាមពិតដល់ពេលមកយល់អូភាវនាអត់ចាំបាច់ទៅព្រៃផងភាវនានៅមុខលោកទេក៏ភាវនាមែនទេញោមសាងភ្នំណោះភាវនាក៏នៅមុខលោកទេភាវនាពុទ្ធដីកាព្រះអង្គសំដែងដោយសេចក្តី4យ៉ាងហ្នឹងទី1ហៅថាញោមមិនទៅហើយថាម៉េច
ស្អាងស្រែបើអាត្មាថាស្អាងភ្នំឃុំស្អាងភ្នំតាអាត្មាថាឃុំតាបាទមានថាស្រុកនឹងឯណាអីខ្លាចចំភូមិខ្លួនហ៎ពុទ្ធដីកាព្រះអង្គសំដែងតែហេតុចំណុច4យ៉ាងទី1បើអកុសលមានត្រូវព្យាយាមបិទអកុសលនឹងកុំឲ្យកើតនឹងទី1ភាវនាហ្នឹងអញ្ចឹងណាខ្ញុំទី1ទី2បើអកុសលនឹងមានហើយត្រូវខំលះឲ្យវាអស់ទៅម្ដងបន្តិចម្ដងបន្តិចហ្នឹងទី2បើកុសលនឹងមិនទាន់មានត្រូវញ៉ាំងកុសលនឹងឲ្យមានឡើងទី3បើកុសលនឹងមានហើយខំរក្សាកុសលនឹងឲ្យតាំងនៅឲ្យបានយូរអាហ្នឹងគេហៅថាភាវនាលើញាតិញោមឡើយមិនបាច់ស្អាងភ្នំទេស្អាងស្រែឬភូមិវាលមែនទេញោមណាចាំឯ4យ៉ាងមិញចាំហ៎ចាំតែដឹកគុណឯងតែស្អាងភ្នំមិញណាចាំហ៎ចាំថាម៉េចស្អាងភ្នំចឹងបានថានឹងទេធរចាស់ចឹងណាញោមបើធរចាស់ទី1បើអកុសលមានព្យាយាមបិទកុំឲ្យកើតទី2បើមានហើយព្យាយាមលះឲ្យវាអស់ទៅទី3បើកុសលមិនតាន់មានព្យាយាមឲ្យវាកើតកុសលទី4បើកុសលមានហើយរក្សាឲ្យបានកុំឲ្យវាបាត់ទៅវិញមានអីបាក់ចាំស្រួលចាំស្អីហ្នឹងស្រួលចាំហ៎ស្រួលចាំហ៎ស្រួលណាស្រួលណាស្រួលចាំចាំចាំអស់លីស្រួលណាស្រួលចាំណាអឺហ្នឹងហើយអាហ្នឹងគេហៅថាចម្រើនចម្រើនក្នុងទីនេះសំដៅទៅលើការចម្រើនកុសលសេចក្តីល្អឲ្យតាំងនៅបានពាក្យតែស្ងប់ក្នុងទីនេះស្ងប់ទៅដោយគេហៅថាសន្តិភាពផ្នែកផ្លូវចិត្តតែកុំឲ្យចិត្តហ្នឹងវាខូចពេករៀនឲ្យស្ងប់ក្នុងគណៈពេលហ្នឹងរៀនឲ្យចិត្តហ្នឹងវាស្ងប់ចិត្តដែលស្ងប់ចិត្តដែលកំពុងតែផ្ដោតទៅលើអ្វីដែលលោកទេសនាកំពុងតែប្រាប់ញោមមែនទេញោមរឿងណានានិយាយជារឿងរបស់គេយើងអត់ឮតែបើរឿងដែលឮគឺឮមេក្រូលោកកំពុងទេនិយាយអីខ្ញុំមិនឮខ្ញុំឮតែលោកប៉ាឡោទេថាម៉េចខ្ញុំមិនឮខ្ញុំឮតែលោកប្រាប់ថាទេភាវនាគេនិយាយរឿងអីខ្ញុំមិនខ្ចីឮខ្ញុំឮតែលោកទេអាហ្នឹងគេហៅថាតាំងចិត្តឲ្យស្ងប់សន្តិភាពផ្នែកផ្លូវចិត្តញាតិញោមញាតិញោមនឹងគេហៅថាសន្តិភាពផ្លូវចិត្តញាតិញោមសន្តិភាពផ្លូវចិត្តចិត្តនេះបើអត់ធ្វើឲ្យស្រួលទេអត់សន្តិភាពទេណាញោមអត់ទេចិត្តនេះនោះខូចណាស់ព្រោះហេតុអីបានអាត្មាថាខូចចិត្តនេះពីមុនយើងអត់បានហាត់ពុតលត់ដំចិត្តទេ
វាឧបមាទៅដូចជាគោដែលគ្មានកន្លោះអញ្ចឹងញាតិញោមធ្លាប់ចិញ្ចឹមគោដឹងហើយគោអត់កន្លោះវាយ៉ាងម៉េចវាស្រួលទេវាតែណាខ្លះគោអត់កន្លោះតែណាទៅស្រែក្បាលវល់វាតែបើវាមានកន្លោះហើយចង់ដាស់ចង់ឲ្យជាប់ណាញោមណាចង់ឲ្យតែជាប់គឺជាប់ដែរនៅដឹងអញ្ចឹងបើចិត្តនឹងវាខូចបោះស្នឹងចិត្តនឹងឲ្យជាប់កុំឲ្យវាដើរទៀតតើវាដើរវាគិតណេះវាគិតណោះវាគិតណេះវាគិតណោះយូរយូរទៅប្រែមិនធូរងាប់ហ្មងអញ្ចឹងបានថាតលតែរៀនវឹកហាត់លុតដំចិត្តនឹងឲ្យមានសន្តិភាពផ្នែកផ្លូវចិត្តទៅសេចក្តីសុខនឹងវាកើតមានណាញោមណាមិនមែនភាវនាទៅនៅក្នុងព្រៃទេមិនមែនភាវនាទៅនៅស្លៀកពាក់សរតាបងបត់ពាក់អង្កាំនៅអង្គរនឹងទេអាហ្នឹងមិនមែនភាវនាទេឥឡូវហ្នឹងភាវនាហ្នឹងតុសលដែលមិនទាន់មានធ្វើឲ្យមានបើមានឲ្យប្រឹងរក្សាបាបមិនទាន់មានសុំកុំឲ្យមានបើមានឲ្យព្យាយាមលះតែប៉ុណ្ណឹងតាធម៌ថ្ងៃហ្នឹងតែប៉ុណ្ណឹងបាបបើមានហើយបាបអីខ្លះបាបតាមផ្លូវកាយបាបតាមផ្លូវវិជាបាបតាមផ្លូវចិត្តបើមានហើយមានហើយនៅអត់ហ៊ានមាត់ទេស្មាសើបុណ្យហ្នឹងមុខហ្នឹងបើបាបតាមផ្លូវកាយតាមផ្លូវកាយវាមានបាណាផ្នែកខាងសម្លាប់សត្វធ្លាប់សម្លាប់សត្វទេធ្លាប់សម្លាប់សត្វទេធ្លាប់ហើយបើថាអត់អាត្មាមិនជឿធ្លាប់ទេធ្លាប់អតនីទាននេះធ្លាប់លួចគេអេដូចមិនសូវជឿដែរបាទអាត្មានិយាយរឿងលួចនឹកឃើញឡើយអញ្ចឹងមើលលួចដូចម្ទេសដូចអីអញ្ចឹងស្លឹកខ្ទឹមស្លឹកជីអីអើទោះមិនក៏វាមានផ្លាត់ខ្លះដែរបើថាដូចថាឲ្យសំរហូតដូចពិបាកដែរហ្នឹងហ្នឹងហើយអីពេលខ្លះក៏ថ្លឹងគីឡូលក់ឲ្យគេទៅមិនសូវគ្រប់ស៊ីភ្នែកអញ្ជីងអីចឹងហ្នឹងសែលួចទេណាញោមហ្នឹងហ្នឹងហើយឬក៏គេទិញហ្នឹងគេឲ្យប៉ុណ្ណឹងអញសុំថែមអានេះបន្តិចមើលទិញមកកកោកហើយអេខាតថែមអានោះអញយកអាហ្នឹងក៏លួចដែរប៉ុណ្ណឹងគិតទៅក៏គិតខ្លួនឯងមកធ្លាប់ធ្វើចោលអត់តែប៉ុណ្ណឹងទៅបានស្មាតមិនថាញោមចោលទេតែក៏ធ្លាប់ធ្វើចោលអត់ហ្នឹងហ่ะធ្លាប់លួចគេអត់ធ្លាប់កັບគេងគេអត់ធ្លាប់ប្រព្រឹត្តខុសនៅក្នុងការមេហ្នឹងអត់បើ3នេះមិនមានទេបាបផ្លូវកាយហ្នឹងវាអត់មានទេមែនទេញោមប៉ុន្តែបើបាបហ្នឹងវាមានណែបើសិនណាបាបហ្នឹងវាមានផ្លូវកាយហ្នឹងមែនជាយាមដោះឲ្យខាត់វាសិនដោះផងខាត់ផងដូចមាសដែលជាប់ស្នឹមអញ្ចឹងមាសដែលជាប់ស្នឹមវាអត់ភ្លឺទេតែតើឲ្យជាងមាសហ្នឹងជួយខាត់អាស្នឹមហ្នឹងចេញខាត់ចុះខាត់ឡើងអាស្នឹមហ្នឹងអស់មាសហ្នឹងក៏ហោមច្រាលស្អាតភ្លឺភ្លេកណាញោមណាស្អាតភ្លឺភ្លេកយ៉ាងណាមិញបាបបើវារុំយើងហើយណាញោមធ្វើឲ្យស្អាប់បើស្អាប់ណា
ស្អាប់គ្មានរស្មីទេមុខមាត់មិនស្រស់បោះទេព្រោះបាបរំអូកាលណាបាបរំមុខកញ្ញើហ្មងបាបរំមុខអត់រីកទេបាបរំមុខហើមហើមមុខបើមិនចឹងទៅវិញវិញបាបរំហ្នឹងឥឡូវហ្នឹងមានបាបរំខ្លះខ្លះហើយតាបាបរំហើយតាចាំមើល3ថ្ងៃហ្នឹងបាបរំដល់បើមិនរំបើមិនរំដល់ខ្លួនក៏រំដល់ខ្នល់ជាតិអីដែរវារំជាមួយកង់ជាមួយម៉ូតូជាមួយឡានហ្នឹងណាញោមអើហើយបាបរំហ្នឹងមើលមុខដឹងណាស់បាបរំមិនបាច់ដឹងណាស់មែនទេញោមណោះហើយស្មានមិនថាអ្នកណាទេប៉ុន្តែគិតខ្លួនឯងតើតើមានបាបអីអត់ក្នុងខ្លួនហ្នឹងផ្លូវកាយប៉ុណ្ណឹងបាបមួយទៀតពិចារណាទៅពិនិត្យទៅលើផ្លូវមាត់ម្ដងតើផ្លូវមាត់មានបាបអីអត់ដូចមួយដេចទៅគេហៅថាបាបផ្លូវមាត់បាបផ្លូវមាត់មាត់និយាយកុហកហ្នឹងបាបផ្លូវមាត់អាហ្នឹងញោមមាត់និយាយចាក់ដោតគេអាហ្នឹងបាបផ្លូវមាត់មាត់និយាយញុះញង់គេឲ្យឆ្លោះគ្នាអាហ្នឹងបាបផ្លូវមាត់មាត់និយាយអត់ប្រយោជន៍ប្រពេចប្រប៉ោចប្រភ្លេចប្រភ្លោចអត់បានការអាហ្នឹងបាបផ្លូវមាត់ហើយសង្កេតមើលខ្លួនឯងតើមានបាបទេមាត់នឹងមានទេមានទេមានបើមានក៏មានទៅបើមិនមានរឹតតែអហើយបើថាមិនមានក៏ដូចជាបបាក់ដែរដូចជាបាបទី1ផ្នែកខាងផ្លូវមាត់គឺនិយាយកុហកកុហកនេះទោះបីកុហកតិចកុហកច្រើនក៏ឈ្មោះថាកុហកមែនទេញោមណាអញ្ចឹងតាំងចិត្តថាបើវាធ្លាប់តែកុហកឥឡូវកែកុនមកខាត់លុតលុតដំប៉ះបើវាមកឈប់អវកុហកគេទៀតហ្មងទៅហើយបើថាធ្លាប់តែចាក់ដោតណាអាចាក់ដោតហ្នឹងអត់សូវស្រួលទេណាញោមចាក់អានេះទៅដោតអានោះបើចាក់យីប៉ែកនេះទៅដោតយីប៉ែកនោះឆ្លោះគ្នាទិលនឹងព្រឹកហ្នឹងអាចាក់ដោតហ្នឹងអត់ស្រួលទេហើយសារធាតុមនុស្សចាក់ដោតឯនឹងញុះញង់នេះប្រកែណាស់ញោមប្រកែណាស់អ្នកដែលប្រកែគ្មានអ្វីក្រៅពីមាត់នឹងទេប្រកែណាស់ណាស់ញោមណោះណាស់ញោមណោះហើយញោមចង់រកនៅឯណាអ្នកប្រកែហ្នឹងនៅណាក៏មានដែរញុះញង់ហើយចាក់ដោតត្រឹមមួយភ្នែកអត់ឆ្លោះគ្នាទេណាស់ញោមសម្លក់ភ្នែកសម្លឹងដើមភ្នែកកតុយភ្នែកមិនតាន់ឆ្លោះទេបើអ្នកឆ្លោះរសារគ្រាន់តែមើលភ្នែកចឹងឆ្លោះដែរអានឹងឈួតសពកាលសម្លក់ឆ្លោះគេដែរមែនទេញោមណាឃើញជើងកាងឥឡូវគ្រាន់តែមើលមុខវាយឯងពួកនោះសើឈួតតាគេមិនតាន់និយាយមកគ្រាន់មើលមុខទៅវាយដែរអ្នកអ្វីដែលនាំឲ្យឆ្លោះគឺមាត់នឹងហ្មងមាត់នឹងទៅនាំឲ្យឆ្លោះហ៎និយាយរឿងនេះបន្តិចញុះញង់ដាក់នេះបន្តិចញុះញង់ដាក់នោះបន្តិចញុះញង់រឿងនេះបន្តិចរឿងនោះបន្តិចយូយូបានជាសាច់ការឆ្លោះគ្នាបណ្ដាលណាញោមណោះហើយមនុស្សហ្នឹងវាចប់ជាប់មាត់មកអញ្ចឹងហើយនៅស្រុកណាក៏មានដែរសារធាតុមាត់ហ្នឹងវាទុំមកវាខុសគ្នាណាញោមមាត់ខ្លះយកមកមិនសូវនិយាយស្ដីអីទេគេយកមាត់គេមកទំនោមិនសូវនិយាយមិនសូវអីគេអ្នកខ្លះយកមាត់មកដែរនិយាយរហូតអត់តាខ្ចីឈុំនិយាយនោះនិយាយនោះនិយាយតលាសុំទៅមុនបើមិនចឹងអត់មានពេលតាមបាយកូនស៊ី
មាត់ខ្លះទៀតយកមកបើថាដាក់កកូតណានឹងនឹងហុយសពងយកមកយកមកចំអាមាត់វែងនឹងមកវែងណាចំអាមាត់វែងហើយវត្តយើងតែប៉ុណ្ណឹងប៉ុន្តែគេចំអាមាត់វែងវែងហ្នឹងមកវែងអត់ឈប់អាវែងនៅភូមិនឹងហើយអស់ចិត្តវែងតាមទូរស័ព្ទទៀតទេទៅតឡងនៅមណ្ឌលគិរីនោះហើយចាប់ដល់វែងនៅនឹងទៀតអារឿងពីនេះទៅវែងនៅមណ្ឌលគិរីនោះទៀតមើលទៅវាស្ដាប់ទៅវាថាវារវល់វែងនៅកំពង់សោមួយទៀតទេនោះទៀតវែងនឹងអស់ចិត្តដែរអញផុស Facebook មួយទៀតអញបោះហោះចោលទៀតវែងនោះនឹងទៀតនឹងគេហៅថាអ្នកខ្លះយកមកចំអាមាត់វែងហ្នឹងមែនទេញោមណាមួយទៀតយកមកចំមាត់បែកមកគេដែរប៉ិនយកចំតែអាមាត់បែកមកហាមស្រួលគេដាក់បែកកញ្ចប់មាត់មាត់មកខូចពេកនោះយកមកយកចំតែអាមាត់បែកមែនទេញោមណាញោមញោមមកដូចកំសត់មិញញោមដូចសោយមិញញោមដូចកំសត់ណាហើយចូលឆ្នាំហើយហ្នឹងចូលឆ្នាំសំសបាយហើយកប៉ៅអាវអីដេរហើយអស់ជាប់លាប់អីយ៉ាងម៉េចហើយកប៉ៅឡើងលើទៅក្រោមឡើងលើអូហ្នឹងហើយខែហ្នឹងខែធូធីហើយយើងអាចិតតែឆ្ងាយមកអស់ហើយមែនទេញោមតោះហ្នឹងហើយអញ្ចឹងមាត់ខ្លះយកមកចំមាត់ក៏អូខាន់តាហាយនិយាយគេស្ដាប់ហ្មងមាត់ខ្លះយកមកអញ្ចឹងមាត់មានកំណើតយកមកអញ្ចឹងហាយនិយាយគេស្ដាប់ហ្មងគេពេញចិត្តអញ្ចឹងហើយបានបុរាណបណ្ឌិតជាន់ចាស់គាត់ថាមនុស្សយកសម្ដីដំរីយកភ្លុកខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនក្លំក្នុងឫស្សីក្លំក្រៅក្លំមនុស្សសម្ដៅថងពោតពិតអ្នកខ្លះយកមាត់មកយកអាក្លំនឹងមកហ្មងណាញោមណាញោមណាយកមកយកអានឹងហ្មងអញ្ចឹងមាត់នឹងយកវិភាគមើលតើមាត់នឹងវាមានបាបទេតាំងពីឆ្នាំចរចាប់ដើមឡូវដាច់ចរលើនេះចូលកោលើអីវែនកោហៅកុលណងអាចូលកលលើអញ្ចឹងតើមានបាបទេអាចោចាប់ដើមរហូតដល់អាចោចងចប់នេះបើវាមានបាបទេបើតើវាមានបាបដឹងខ្លួនឯងថាបាបផ្លូវណាបើបាបផ្លូវកាយកែកុនផ្លូវកាយបើបាបផ្លូវវាចាកែកុនផ្លូវវាចាហើយចុះបើបាបផ្លូវចិត្តកែកុនផ្លូវចិត្តដោយគេជិះម៉ូតូដោយគេជិះឡានអញ្ចឹងណាញោម4 5ថ្ងៃបើតាជីយូរអញ្ចឹងទៅអត់មានពេលសម្រាកគេយកទៅឲ្យជាងឆែកមើលម្ដងមើលអាខ្ចៅខ្ចង់ឯងក៏លុបវាលុងឯនេះឯនោះហើយបើថាព្រេងមិនសូវដើរឲ្យគេធ្វើអាតម្រងព្រេងហ្នឹងឲ្យស្រួលហើយបើតាសិផ្លេចុចសុពុះពុះដាក់វាសុប៉ែតប៉ែតមកវាលឺបន្តិចហើយបើតាហ្វារៀងអន់ឲ្យដូរជាគៀងបន្តិចមកឲ្យភ្លឺបន្តិចគេអាសាឆែកមើលអាណាអន់គេកែអានោះឲ្យវាអស់មែនទេញោមណាមនុស្សយើងចឹងដែរណាបើតើបាបកាយនឹងវាច្រើនកែកុនកាយនឹងសិនបើបាបមាត់នឹងវាច្រើនកែកុនមាត់នឹងសិនហើយបើបាបចិត្តនឹងច្រើនកែកុនចិត្តនឹងសិនហើយតើបើមនុស្សអត់ចេះកែទេចេះបដោយបដោយខូចតអស់ហ្នឹងដូចជិះម៉ូតូខូចកុំធ្វើស្អីកុំធ្វើស្អីកុំខ្វល់សំខាន់ឲ្យវាទៅមុខបើតើវាលែងទៅមុខអាហ្នឹងចប់ចប់ហើយ
មែនទេខ្ញុំណោះយ៉ាងណាមិញមនុស្សអញ្ចឹងចិត្តតែបដ ாய் បដ ாய் ហ៎មិនសើខ្វល់កាយក៏មិនខ្វល់កាយវិជ្ជាក៏មិនខ្វល់កាយចិត្តក៏មិនខ្វល់កាយមកងាប់ងាប់ហើយមិនដឹងទៅកើតអណាផងគង់ងាប់អដែលងាប់ដុតចោលមកឆ្អឹងនៅមកចានអ្នកខ្លះយល់អញ្ចឹងចប់ហ្មងយល់អញ្ចឹងចប់ហើយអត់កែទេហើយកាលណាមិនកែឲ្យនរណាគេមកបដៅយើងគេមិនហ៊ានបដៅទេណាញោមញោមអើយដោយអាត្មាអញ្ចឹងអាត្មាអ្នកទេតើអាត្មាខុសឲ្យកូនសិស្សមកបដៅស្មាកូនសិស្សហ៊ានញោមសម័យមើលតើកូនសិស្សអាត្មាហ៊ានបដៅអាត្មាដែរมันហ៊ានផងគាត់ណដើរចិត្តវៀងនោះមានពេលដែរមកស្ដីឲ្យលោកគ្រូបដៅឲ្យលោកគ្រូនោះមែនទេញោមចិត្តដូចញោមចាស់អញ្ចឹងក្មេងនៅស្រុកភូមិណាមកហ៊ានបដៅញោមនោះទៅបដៅអ្មេចចាស់ហើយហ្នឹងហើយទៅនិយាយមិនស្រួលគាត់ខឹងយើងអញ្ចឹងมันបដៅកើតទេអ្នកដែលបដៅញោមបានណាមានតែញោមខ្លួនឯងហ្នឹងហ្មងណាញោមណាណាញោមណាយើងត្រូវមើលខ្លួនឯងជុំវិញនឹងមកដើម្បីបដៅខ្លួនយើងបើយើងអត់មើលខ្លួនឯងទេបដៅខ្លួនឯងអត់បានទេហើយបើមានកញ្ចក់ទៀតល្អទៅឆ្លោះមុខកញ្ចក់នឹងហ្មងទៅឆ្លោះទៅឆ្លោះទៅហើយចង្អុលមុខកញ្ចក់នោះឲ្យចំលឺឯងញោមណែនិយាយឯងចង្អុលចឹងណែនិយាយឯងនិយាយឯងមាត់ខូចច្រើនណែនិយាយមុខកញ្ចក់ហ្នឹងណាញោមតម្នាក់យើងហ្នឹងណាប៉ុន្តែកាលណាញោមនិយាយអញ្ចឹងកញ្ចក់ធ្វើតាមយើងហ្នឹងអញ្ចឹងអ្នកហ្នឹងហើយពងបដៅយើងមែនទេញោមយ៉ាងនេះញោមមើលមកប៉ាឡោមហើយ